ព្រះពុទ្ធសាសនាមាន2និកាយគឺហីនយាននិងមហាយានអញ្ចឹងខ្ញុំលើកចំណុចទី1ហីនយានឬថេរវេទឬក៏អរហន្តយានហីនយានឬថេរវេទឬអរហន្តយាននេះគឺគោរពប្រតិបត្តិតាមពុទ្ធឱវាទដែលព្រះអង្គបានសម្ដែងនៅក្នុងគម្ពីរបត្រៃបិដកមានវិន័យតឹងរឹងម៉ត់ចត់ប្រទេសដែលគោរពព្រះពុទ្ធសាសនាតាមបែបហីនយាននេះឬក៏ថេរវេទគឺមានប្រទេសកម្ពុជាមានប្រទេសសៀមប្រទេសថៃប្រទេសឡាវនេះណាប្រទេសភូមាស្រីលង្កាប្រទេសនេប៉ាល់និងប្រទេសឥណ្ឌាទី2មហាយានឬអាចារវេទឬពោធិសត្វយានគឺគោរពតាមបែបធូរស្រាលមិនគោរពពុទ្ធឱវាទទាំងស្រុងទេគឺគោរពពោធិសត្វដូចជាពោធិសត្វលោកេស្វរៈប្រាជ្ញាបារមីមិតាមជ្ឈស្រីសមណភ័ព្វប្រទេសដែលគោរពសាសនាមហាយានឬអាចារវេទមានប្រទេសចិនវៀតណាមជប៉ុនទីបេនិងឥណ្ឌូនេស៊ី